្រិចភ្នែកសោះយើងមកមើលម្ដងទៀតអូយលើកជើងខ្ពស់ណាស់បាទចំស្នៀតផ្ការបស់កាប៊ីតែនក្រុមចាន់បូលីនហើយបើថាមានរបួសបាយទៀតពិបាកបាទគាត់យើងបាយមួយដូរចេញមួយហើយបាទការវិវាកទី1យានាក្រុមបច្ចេកទេសគ្រូពេទ្យបាទមកមើលសិនអូសង្ស័យតែដូរទេមើលទៅបាទអត់ទេអត់អីទេសង្ឃឹមថាប៉ូលីនមិនអីទេបាទសង្ឃឹមថាប៉ូលីនមិនអីទេព្រោះកីឡាកររូបនេះគឺគាត់បំរើបាល់នៅប្រព័ន្ធកណ្ដាលការពារល្អខ្លាំងណាស់បាទឥឡូវកន្លះម៉ោងនេះសង្ឃឹមថាយើងនឹងមានរឿងល្អល្អកើតឡើងបាទគ្រូពេទ្យកំពុងតែពិនិត្យមើលមុខរបួសបន្តិចគឺត្រូវមួយជើងរបស់ត្រាម៉ាន់នេះគឺចូលពេញថ្ងៃនេះបើថាយើងលេងល្អល្អហើយបន្តែរបួសក៏របួសដែរបាទមុនហ្នឹងគឺថាសឹងថាអាចនឹងដេផងបាទអ្នកតង់ទី1បាទបែកណែបេងហួរបាទបាទមេងហួរអាចនឹងដេផងព្រោះឃើញបែកឈាមហូរមកច្រើនដែរបាទគាត់ថាយុវជនយើងគឺបដោបាទគាត់លេងគាត់ស៊ូគាត់ប្រឹងបាទមិនចាញ់ខាងបងបងជុំធំប្រហែលទេបាទឥឡូវនេះគ្រូពេទ្យបានឲ្យចាន់ប៉ូលីនមកក្រៅបន្តិចសិនដើម្បីកុំឲ្យខូចមកអីច្រើនអញ្ចឹងពេលនេះគឺដេ10នាក់ទល់10នាក់សិន10នាក់សិនបាទ10នាក់គាត់តែម្នាក់ចេញផ្លូវការបងចៃកាក្រហមម្នាក់ទៀតចេញបែបមើលមុខរបួសបាទឥឡូវបាល់ចំណេញបាល់របស់កម្ពុជាគឺទាត់ free kick បាទនេះមានស្នាមបៃតិចទូដែរតែគាត់ថាខំអូបៃតិចដែរបាទបាទចាំតិចឡើងក្រហមញ៉ាំងបាទអីទេបាទលេងបាននឹងជើងបាទអត់តែតជាលតជាទេតជាទេកំពុងតែសម្លឹងមើលគោលដៅហើយបាទលេខ12របស់យើងគឺម៉ាតសុកគឺទៀតកំហៀងបាទទៀតកំហៀងទៀតកំហៀងបាទសូមអធិស្ឋានខ្ញុំអានឡាតាំងបាទដោយសារខ្ញុំអានឡាតាំងអញ្ចឹងខ្ញុំសម្រួលពពកក្រោយនេះទៅសេអសខ្មែរមកទាំងអស់អត់កំហៀងអ្នកថយទេហើយលឺចុះជាលក់មកហើយអោចាមែនតើបាល់ហ្វ្រីគីកច្រើនជាង20ម៉ែត្រដែលអាចសុតបញ្ចូលទីបានសម្រេចសាតរ៉ូស៊ីបខ្សែកាពីលើកបាល់បានល្អមែនទែនយើងមើលគីមេងជាអ្នកដកថយរ៉ូស៊ីបគឺជាអ្នកបន្តមុំ90ដឺក្រេអ្នកចាំទីបានត្រឹមតែថយបុកបង្គោលទីហើយដួលទៅលើស្មៅតែប៉ុណ្ណោះ3ពិន្ទុបានមកកម្ពុជាជាបដអសនសិនបាទខណៈពេលនេះគឺកម្ពុជាកំពុងតែសល់11នាក់ទៀតផងគឺជាឱកាសល្អណាស់ក្នុងការឈរនៅលើពូល B ពូល B នៃយុវជនអាស៊ីអាគ្នេយ៍អាយុក្រោម22ឆ្នាំនេះអស្ចារ្យណាស់សាដរ៉ូស៊ីបខ្សែការពាររបស់ក្រុមបាល់ទាត់បង្កេតផងបាទអបអរសាទរបាទក្រុមជម្រើសជាតិកម្ពុជាកំពុងតែខ្វះគ្នាផងខាងម៉ាឡេឥឡូវត្រូវកម្ពុជានាំមុខមួយគ្រាប់ថែមទៀតមួយទល់នឹងសូនមកដល់សានបើគិតត្រឹមតែនាទីទី62ប៉ុណ្ណោះធ្វើឲ្យសំលេងកងរំពងច្រើនបាននៅក្នុងពហុកីឡដ្ឋានជាតិអូឡាំពិកកម្ពុជាបាទទស្សនាការប្រកួតជាបន្តបាល់កាយជាលើកទី2បាទរបស់ក្រុមជម្រើសជាតិម៉ាឡេស៊ីបាទក្នុងវគ្គទី2លទ្ធផលមកដល់សានបាននៅក្នុងនាទីនេះបាទ62គឺកម្ពុជា1ម៉ាឡេស៊ី0បាទរសាលទ្ធផលនេះដល់ចប់ការប្រកួតបាទកម្ពុជាមាន3ពិន្ទុឈរលើកម្ពុជាតារាងបាទនាំមុខលើក្រុមមីយ៉ាន់ម៉ាហើយនិងឥណ្ឌូនេស៊ីខណៈដែលម៉ាលីនឹងទៅបាត់តារាងអត់មានពិន្ទុរាប់តែចាំមើលលទ្ធផលប្រែប្រួលសិនបាទនេះខាងអ្នកគ្រប់គ្រងបាទរបស់ក្រុមជម្រើសជាតិកម្ពុជាបាទគ្រប់គ្រងបាល់ដោយខាងកម្ពុជាតែផ្លាត់ម៉ាឡេស៊ីឆាបានលេងទៅប្រព័ន្ធការពារខាងក្រោម